ាសូមមស្ការម្ចាស់គ្រូដែលសេចក្តីគ្រប់កានក្រែងកណាសាធុទិនលើកដៃថ្វាយព្រះកណាទទួលសំឡេងបានទេតាកណាស្ដាប់បានហើយចាក់កណាសាធុបានអញ្ចឹងបាញ់មិញនេះក៏អនុចាក់ឧនិមន្តទៅឯស្រុកថៃអញ្ចឹងខ្ញុំណាក៏រៀបនឹងទៅកត់ហើយដែលនៅបានភ្ជាប់មកលំចាក់គ្រូអញ្ចឹងខ្ញុំណាសូមប្រគេនកម្មវិធីដើម្បីបានលំចាក់គ្រូនិមន្តរតនីចាត់ចែងសម្ដែងពធគណៈសូមរតនីនិមន្តគណៈដូចតំឡប់ចឹងទៅឲ្យញាតិញោមសួរប៉ិនឲ្យតែពីរសំណួរថ្ងៃនេះលើសម៉ោងទៅណាគណៈអញ្ចឹងខ្ញុំណាសូមការញាតពីលំចាក់គ្រូដើម្បីបានទទួលសំណួររបស់ពុទ្ធបរិស័ទកាលណាគុំចាស់ទាំងឡាយគ្រប់ព្រះអង្គពុទ្ធបរិស័ទទាំងឡាយគ្រប់មជ្ឈដ្ឋានអាចទំនាក់ទំនងសាកសួរមកកាន់កម្មវិធីបានតាមរយៈប្រព័ន្ធទូរស័ព្ទ2ប្រព័ន្ធ0989821-23 0536903807ចម្រើនពរតាមសូមបកតាសូមតាសាទរសំណួរអញ្ជើញបាទតាមដំណាំខតទៅពីកំពង់ព្រះកណាសូមទីគេចំណើមួយព្រះអង្គថាកតាអានព្រះត្រៃបិដកនៃទី54នោះព្រះអង្គកន្លែងព្រះកោវិតតិខុដែលលោកមានលក្ខណៈប្រមាទចំពោះព្រះសរៃបត់ព្រះមុខនេះទៅតោះលោកខ្ញុំជំនឿថាដូចថាកម្មឲ្យផលព្រឹមព្រៀមព្រះអង្គលក្ខណៈប្រមាទហ្នឹងអញ្ចឹងក៏តំណាចង់ឲ្យព្រះអង្គហ្នឹងជួយលោកចាក់លោកទៅកណាទៅសមាគមលោកចាក់ទ្រូផងចង់ឲ្យលោកចាក់ទ្រូជួយរំភើបបច្ច័យខាងបច្ច័យប្រមាទដែលនៅជឿនទៅតោយឿនមិនបានចឹងថាការប្រមាទមិនទុះខ្លួនយ៉ាងណាព្រះអង្គកណាជាខ្ញុំមានប៉ុណ្្នឹងទេកណាកណាសូមនមស្ការក្រាបថ្វាយឧគមលីព្រះសុខចម្រើនចម្រើនពលីហើយខ្ញុំណាសូមអនុញ្ញាតទទួលមួយប្រព័ន្ធបន្តទៀតចម្រើនពរចម្រើនពរកណាសូមនមស្ការគុណចាស់ទីចម្លាយបាទសាទរអញ្ជើញខ្ញុំកណាចង់ប្រគេនសំណួរគុណចាស់មួយតើនែនអាចសឹងពិតពូបានដែរទេគុណចាស់សឹងលើពុកកណាមានកណាអរឲ្យសូមក្រាបថ្វាយបង្គំលាសាទរសុខចម្រើនអញ្ចឹងខ្ញុំកណាបានទទួលនៅប្រព័ន្ធទូរស័ព្ទបាន2ប្រព័ន្ធហើយក្នុងរាត្រីនេះខ្ញុំកណាសូមរតនីលំចាក់គ្រូដើម្បីបានដល់ទៅម៉ោង 9:15 នាទីលំចាក់គ្រូអញ្ចឹងខ្ញុំណាសូមប្រគេនកម្មវិធីទាំងស្រុងដល់លំចាក់គ្រូកណាសូមរតនីនិមន្តកណាសាធុទាំងជាបឋមសូមនមស្ការថ្វាយបង្គំចំពោះគុណកៅទាំង3ដោយសេចក្តីគោរពជាថ្លានៅកំពង់ពោះសូមនមស្ការចំពោះព្រះមហាថេរគ្រប់អង្គរាប់អានអ្នកដែលមានអាយុទាំងឡាយមរណពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់ទិសទីសូមធ្វើការគោរពរាប់អានចំពោះព្រះអង្គគ្រូកាយរីកម្មវិធីផង
ហើយបានពួកខ្ញុំនាយកវិទ្យុកល្យាណមិត្តផងផងមុននឹងចូលទៅដល់ធម្មកថាខ្ញុំប្រកាសករណីអាត្មាភាពសូមប្រគេនដំណឹងជំរាបដំណឹងញាតិញោមដែលអាត្មាបានទទួលនិមន្តសម្ដែងធម៌តាមបុណ្យផ្សេងផ្សេងព្រោះអាត្មាមិនអាចប្រាប់ដំណឹងអស់វិញបានម្ដុំបាត់ដំបងឬក៏មន្តីមានជ័យឬក៏សៀមរាបដែលអាចស្ដាប់ឮសូមជ្រាបថាអាត្មាមិនអាចទៅសម្ដែងតាមពេលវេលាបានដោយសារជាប់ភារៈនាំញោមប្រុសមកមើលជំងឺនៅប្រទេសថៃឥឡូវនេះខ្ញុំកណ្ដាលអាត្មាភាពនៅប្រទេសថៃនេះជាដំណឹងសម្រាប់ញាតិញោមបានទេទៅប្រាប់ខ្លះហើយប៉ុន្តែមិនបានសពកន្លែងសូមបានជ្រាបជាដំណឹងឥឡូវនេះខ្ញុំបកណាអាត្មាវិលទៅរកម្មវិធីថ្ងៃសុខម៉ោង8ដល់ម៉ោង9ជាធម្មតាប៉ុន្តែបាញ់មិញហ្នឹងអ៊ីនធឺណិតនៅក្នុងពេតហ្នឹងវាដាច់ទើបតែសុំគេតវិញមានសំណួរសេះសល់ពីសប្តាហ៍មុនមានញាតិញោមសាកសួរអំពីបុគ្គលប្រព្រឹត្តល្អប៉ុន្តែនៅពេលដែលចិត្តស្លាប់ទៅម្នាក់ក៏មានការវង្វេងហើយម្នាក់ទៀតនោះក៏អត់វង្វេងទេតើគតិទាំងពីរអ្នកហ្នឹងយ៉ាងណាប៉ុន្តែការដែលរស់នៅនឹងសុទ្ធតែជាមនុស្សធ្វើល្អដូចគ្នាតាមពិតក្រៅពីព្រះសម្មាសម្ពុទ្ធឬក៏បុគ្គលអ្នកដឹងនៅគតិរបស់សត្វនឹងយើងមិនអាចប៉ាន់ស្មានដោយហេតុត្រឹមតែឃើញបានឡើយព្រោះភ្នែករបស់យើងគឺអាចមើលត្រឹមតែរូបសំឡេងស្ដាប់ឮតែត្រចៀកក៏ប៉ុន្តែការដឹងទៅដល់ដំណើរចតិនិងបដិសន្ធិរបស់សត្វលោកមិនមែនត្រូវឃើញដោយភ្នែកឬដោយត្រចៀកឡើយមិនប្រកាសថាអ្នកដែលមុនស្លាប់នឹងនៅស្ងៀមស្ងៀមជាដំណើរល្អទាំងអស់ទេជួនកាលរូបកាយនៅស្ងៀមមែនក៏ប៉ុន្តែចិត្តមិនស្ងៀមក៏មានអាចថាមកពីកម្លាំងកាយវាថយវាទ្រាំអញ្ចឹងទៅរបំរះនានាលក៏មិនរួចឃើញស្ងៀមអញ្ចឹងយើងតែងតែឲ្យឈ្មោះឬក៏ឲ្យកម្រិតនៃការស្លាប់នឹងថាងដូចជាស្រួលទៅយ៉ាងដូចជាស្រួលហ្នឹងយើងមើលណាយើងមើលយើងគិតដោយចិត្តរបស់យើងក៏ប៉ុន្តែគ្រប់ការស្លាប់ទាំងអស់សុទ្ធតែមានមរណាសន្នជីវ័នមរណាសន្នវិថីមានអារម្មណ៍នៃមរណានសន្នជីវ័នមាន
កម្មអារម្មណ៍មានគតិនិមិត្តអារម្មណ៍មានកម្មនិមិត្តអារម្មណ៍នឹងចឹងនៅពេលនោះសំបីតែអ្នកជំងឺខ្លួនឯងនោះក៏មិនមានអំណាចអ្វីដើម្បីបង្កើតអារម្មណ៍បានឡើយគឺអារម្មណ៍វានឹងស្ដែងចេញឡើងអំពីកម្មដែលខ្លួនយើងបានធ្វើកាលដែលមានសុខភាពនៅឡើយនោះឬក៏កម្មខ្លះមិនមែនត្រឹមតែជាតិហ្នឹងឯងអារម្មណ៍នៃកម្មដែលធ្វើតាំងពីជាតិមុនហ្នឹងក៏អាចចូលមកបង្ហាញបានដែរនឹងចឹងប៉ុន្តែភាកច្រើនណាភាកច្រើនថាបើមុនវង្វេងណាមុនស្លាប់វង្វេងអញ្ចឹងគតិមិនសូវល្អទេយើងគ្រាន់តែថាមិនសូវល្អក៏ប៉ុន្តែវាគង់មានល្អខ្លះដែរនឹងចឹងវាអាចណាវាអាចដល់ទៅពេលឈប់ឈឺឈប់ស្រែកអញ្ចឹងទៅរូបកាយហ្នឹងវាលែងបញ្ជាបានទៅប៉ុន្តែវិធ័យចិត្តហ្នឹងវានៅដើរស្រាប់តែបននៃណាមួយបង្កើតនិមិត្តឲ្យគាត់ឃើញឬក៏ឮសំឡេងសូត្រធម៌អញ្ចឹងទៅបានដាច់ខ្យល់ទៅហ្នឹងទៅសុគតិក៏សឹងមានអ្នកខ្លះទៀតនៅស្ងៀមស្ងៀមហ្នឹងកំពុងតែឃើញអារម្មណ៍ល្អបននឹងនិមិត្តឲ្យឃើញល្អអញ្ចឹងទៅប៉ុន្តែស្រាប់តែដល់ទៅពេលចិត្តស្លាប់ហ្នឹងមានសំឡេងអ្វីរំខានកូនយំកូនស្រែកនៅចិត្តអញ្ចឹងទៅក៏បែរទៅជាគិតប៉ុន្តែអត់មានលើកដៃលើកជើងអីទេប៉ុន្តែចិត្តហ្នឹងវាគិតទៅវាបែកពីបនអញ្ចឹងទៅក៏វាទៅជាសៅមងវាទៅជាជាប់ចម្ពាក់អញ្ចឹងទៅវាមិនបានគតិល្អទេចឹងហើយបានជាបរណាចារខ្មែរយើងនៅពេលដែលមានមនុស្សឈឺធ្ងន់មានអាការៈធ្ងន់ធ្ងរតែងតែសូត្រធម៌សូត្រអាដើម្បីជាគ្រឿងដាស់តឿនស្មារតីរបស់អ្នកឈឺនោះឲ្យនឹកឃើញធម៌ឲ្យនឹកឃើញបុណ្យឲ្យនឹកឃើញកុសលដែលខ្លួនបានធ្វើនឹងចឹងនឹងដើម្បីឲ្យបាននៅការនឹករលឹកទៅដល់បុណ្យកុសលកុំឲ្យវាក្តៅក្រហាយនៅពេលដែលចិត្តស្លាប់នឹងវិធីសាស្ត្រគឺត្រូវតែសន្សំសេចក្តីល្អគិតល្អរាល់ពេលវេលាដែលយើងធ្វើកិច្ចការងារពេលនិយាយស្តីមិនឆាប់ឆេវឆាវមិនយកគំនុំដាក់ខ្លួនអញ្ចឹងណាគឺការឲ្យអភ័យញឹកញឹកញយញយមិនប្រកាន់មិនចណែនបាទរៀនវឹកហាត់ធ្វើល្អល្អរាល់ថ្ងៃនេះវាទៅជាទម្លាប់អ្វីដែលទៅជាទម្លាប់ហ្នឹងឯងហៅថាឧបនិស្ស័យវាថ្នឹកទៅដល់ពេលលិឈឺធ្ងន់មែនទែនទៅយើងមិនបាច់ចង់នឹកវាមកតែម្ដងអ្វីដែលវាច្រើនវាមកតែម្ដងហ្នឹងហើយដូចអ្នកដែលធ្វើបាបច្រើនអញ្ចឹងដល់ពេលចិត្តស្លាប់មិនបាច់នឹកបាបទេបាបវាមកតែម្ដងព្រោះវាច្រើនប៉ុនចឹងដែរកាលណានឹកពីរឿងប៉ុនហ្នឹងត្រូវពុតបរិស័ទនឹកឃើញពីរឿងចិត្តល្អការដែលមិនសូវប្រកាន់លះបង់ម្ដងបន្តិចម្ដងបន្តិចរហូតដល់ប្រកាន់ហ្នឹងទៀតទៅគ្មានអ្វីសំខាន់ឡើយញាតិញោមពុទ្ធបរិស័ទទាំងឡាយសម្រាប់ជីវិតយើងនេះនៅពេលដែលជំងឺតម្កាត់មិនតាន់មកដល់ក៏យើងចេះតែស្រវឹងចេះតែវង្វេងចឹងទៅឥឡូវនេះខ្ញុំបកណ្ណាអាត្មាភាពនៅក្នុងមន្ទីរពេទ្យយកញោមប្រុសមកមើលហើយយើងក៏លេចមើលជុំវិញខ្លួនយើងមិនមែនឈឺតែយើងទេអ្នកដទៃក៏ឈឺច្រើនអ្វីៗធ្លាប់មានអ្វីៗធ្លាប់ហឺហាអ្វីៗធ្លាប់ឆ្ងាញ់
តែពេលជារៀបជាធិមកដល់ហើយអ្វីដែលមាននោះវាទៅជាដូចជាអត់មានបើចូលពេទ្យមកទោះបីយើងស្លៀកសម្លៀកបំពាក់នឹងថ្លៃប៉ុណ្ណាក៏ដោយដល់ពេលចូលបណ្ឌិតចូលអីទៅគេឲ្យពាក់អាវខ្មៅហើយនឹងញោមប្រុសក៏ថាព្រឹកមិញនេះឯងសំណោះសំដីញោមប្រុសថាមានញាតិញោមជ្រះថ្លាកាត់ខោអាវល្អល្អឲ្យគាត់ប៉ុន្តែឥឡូវមានអីដល់ទៅចូលមកពេទ្យមកគេឲ្យគាត់ពាក់អាវខ្មៅនេះជាការពិតបាទជាការពិតនឹងយើងនៅមានជីវិតផងហើយតម្រុំតែអស់ជីវិតទៅទៀតអាវនឹងក៏មិនសល់ត្រូវភ្លើងឆេះត្រូវដីទឹកភ្លើងខ្យល់ស្រូបយកទាំងអស់នឹងចឹងបានថ្មាឥឡូវនេះចាំបាច់ឆ្លៀតពេលនិយាយចូលទៅវិទ្យុតាមពេលកំណត់នឹងក៏ចង់ចែកនៅសេចក្តីល្អរបស់ខ្លួនឯងពីការយកចិត្តទុកដាក់ជាមួយនឹងញោមប្រុសស្រីហើយក៏ជាការផ្ដែផ្ដាំទៅកូនប្រុសស្រីក្នុងត្រកូលទាំងឡាយថាមនុស្សយើងម្នាក់ម្នាក់គឺ ត្រូវមានឪពុកបង្កើតម្នាក់ម្ដាយបង្កើតម្នាក់បើចំពោះបងប្អូនអាចថាមានច្រើនអ្នកចំពោះមិត្តភ័ក្តិក៏អាចមានច្រើនអ្នកចំពោះការងារក៏អាចមានច្រើនវិធីសាស្ត្រដែលយើងធ្វើសូម្បីតែប្តីប្រពន្ធក៏អាចជ្រើសរើសបានជាថ្មីដែរក៏ប៉ុន្តែចំពោះឪពុកម្ដាយបង្កើតគឺមានតែមួយប៉ុណ្ណោះព្រោះហេតុដូច្នោះហើយទើបខ្ញុំបកណាធម្មភាពសូមផ្អាកការទេសនាគ្រប់ទីកន្លែងដើម្បីយកពេលវេលាមកអាស្រ័យថែរក្សាញោមដោយផ្ទាល់ហើយចាត់ទុកថាក្នុងវេលាគ្រានេះខ្ញុំបកណាធម្មភាពបានកំពុងតែធ្វើនៅបុណ្យចម្រើនព្រះជន្មជូនញោមប្រុសរបស់ខ្ញុំបកណាធម្មភាពពាក្យថាបុណ្យចម្រើនព្រះជន្មខ្ញុំបកណាធម្មភាពមិនធ្លាប់បានធ្វើជាកម្មវិធីធំនឹងគេទេក៏ប៉ុន្តែការថែរក្សាគាត់ការមើលថែគាត់ឈ្មោះថាជាការចម្រើនព្រះជន្មដ៏ពិតប្រាកដសូមឲ្យកូនប្រុសស្រីទាំងឡាយនៅក្នុងត្រកូលបានគិតពីបញ្ហានឹងពីការរាប់អានចង់ចែកឲ្យដាច់ចំពោះខ្ញុំបកករណាអាត្មាភាពជាមួយនឹងញោមប្រុសស្រីតាំងពីដើមមកគ្មានលក្ខខណ្ឌឡើយมันមានលក្ខខណ្ឌថាទល់តែម៉ែឪយ៉ាងនេះទល់តែម៉ែឪយ៉ាងនោះទើបខ្លួនស្រឡាញ់ឡើយក៏ប៉ុន្តែចំពោះការងារមាន3ប្រភេទមនុស្សទាំងឡាយចំពោះខ្ញុំកណ្ដាលអាភិបមាន3ប្រភេទចំពោះសាច់ញាតិចំពោះការងារហើយចំពោះមិត្តភាពគឺមានលក្ខណៈខុសផ្សេងគ្នាបើចំពោះញោមប្រុសស្រីគឺมันមានលក្ខខណ្ឌអ្វីឡើយมันមានលក្ខខណ្ឌថាទល់តែញោមធ្វើយ៉ាងនេះយ៉ាងនោះទៅស្រឡាញ់ឡើយมันមានលក្ខខណ្ឌគឺស្រឡាញ់គាត់ដោយมันមានលក្ខខណ្ឌតែចំពោះការងារគឺគ្រាន់តែសម្លឹងមើលមនុស្សដែលស្មោះត្រង់នឹងការងារមិនប្រើមនោសញ្ចេតនាប៉ុន្មានទេ
សម្លឹងយកការងារជាសំខាន់ហើយនឹងមើលចរិតលក្ខណៈមនុស្សដែលស្មោះត្រង់តែបើចំពោះមិត្តភាពគឺសម្លឹងមើលចិត្តរបស់មនុស្សដែលយល់ចិត្តគ្នាក៏ប៉ុន្តែអ្វីដែលសំខាន់គឺចំណុចទី1ដែលខ្ញុំកណាអាត្មាភាពបានលើកឡើងគឺថាសូមឲ្យកូនប្រុសស្រីទាំងឡាយនឹងគិតចំណុចនឹងគិតថាបើស្រឡាញ់ម៉ែឪមិនចាំបាច់លក្ខខណ្ឌទេពីព្រោះម៉ែឪគាត់ផ្ដល់ស្រឡាញ់ដល់យើងការដែលយើងនៅតូចក៏គ្មានលក្ខខណ្ឌដែរគាត់មិនដែលមានលក្ខខណ្ឌថាទាល់តែកូនឯងនឹងធ្វើយ៉ាងនេះយ៉ាងនោះទាល់តែចិញ្ចឹមម៉ែឪទៅម៉ែឪព្រមចិញ្ចឹមគ្មានលក្ខខណ្ឌឡើយពេលកូនឈឺក៏គ្មានលក្ខខណ្ឌដែរដូច្នេះមិនសង្ឃឹមថាការដឹងគុណរបស់ខ្ញុំកណាអាត្មាភាពវាល្អឥតខ្ចោះនោះឡើយក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏បានសប្បាយចិត្តថាបានបំពេញតួនាទីតាមអ្វីដែលខ្លួនគិតពិចារណាឃើញហើយក៏ពេញចិត្តពេញថ្លើមនឹងអំពើដែលខ្លួនឯងធ្វើសង្ខារធម៌ជារឿងធម្មតាជីវិតកើតមកត្រូវស្លាប់ជារឿងធម្មតាมันអាចកែប្រែបានក៏ប៉ុន្តែចរិតមនុស្សយើងយើងអាចកែប្រែបានសេចក្តីស្រឡាញ់យើងអាចកែប្រែបានការយកចិត្តទុកដាក់និងមិនយកចិត្តទុកដាក់យើងអាចកែប្រែបានខ្ញុំប្រកាសករណីអាត្មាភាពធ្លាប់និយាយពាក្យមួយម៉ាត់ថាអាចមនុស្សក្នុងលោកឈប់រាប់អានឈប់ត្រូវការខ្ញុំករណីអាត្មាភាពបានក៏ប៉ុន្តែកុំឲ្យតែមនុស្សពីរនាក់គឺញោមប្រុសនិងញោមស្រីឈប់រាប់អានឬក៏មិនសប្បាយចិត្តពីព្រោះអ្វីពីព្រោះថាមនុស្សក្នុងលោកច្រើនណាស់ច្រើនមែនទែនទូបីមនុស្ស100នាក់ឈប់រាប់អានទូបីបាត់បង់មនុស្សមួយខេតបាត់បង់នេះមិនមែនបានន័យថាស្លាប់ឬក៏វិនិច្ឆ័យអីទេគឺការដែលឈប់រាប់អានដែលគេមិនរាប់អានគឺអត់មានបញ្ហាពាក្យចាស់និយាយថាខ្លួនរស់របស់កើតឲ្យតែមានគំនិតឲ្យតែមានការងារទៅកន្លែងណាគង់តែមានមិត្តភ័ក្តិគង់តែមានអ្នករាប់អានក៏ប៉ុន្តែចំពោះឪពុកម្ដាយបើបាត់មួយហើយគឺបាត់ហើយគ្មានព្រះជាម្ចាស់ណាបង្កើតឲ្យយើងបានមួយទៀតឡើយថ្វីត្បិតថាយើងតស៊ូជាមួយនឹងមច្ចរាជមិនបានតស៊ូជាមួយនឹងជារាជាធិមិនបានក៏ប៉ុន្តែកតបកិច្ចរបស់កូនប្រុសស្រីទាំងឡាយគឺត្រូវតែធ្វើមិនគួរប្រើពាក្យស្ដាយក្រោយទាំងដែលជីវិតយើងរស់នៅឡើយសម្រាប់ខ្ញុំប្រកាសករណីអាត្មាភាពកាលណាបើសម្ដែងអំពីគុណពុទ្ធបរិស័ទតែងតែចូលចិត្តឲ្យសម្ដែងអំពីគុណគឺខ្លួនឯងបានធ្វើបានបំពេញបានប្រតិបត្តិហើយ
មិនខ្មាស់មាត់ក្នុងការនិយាយពីរឿងគុណពីព្រោះតែបានធ្វើដូច្នេះខ្ញុំបកណាអាត្មភាពក្រន់តែចង់ចែករំលែកនៅបទពិសោធន៍ដល់កូនប្រុសស្រីក្នុងត្រកូលទាំងឡាយថាគ្មានអ្វីដែលសប្បាយចិត្តជាងការដែលយើងបានក្លាយជាមនុស្សល្អគ្មានអ្វីដែលសប្បាយចិត្តជាងធ្វើជាកូនកតញ្ញូក្នុងក្រុមគ្រួសារឡើយកើតមកមួយជាតិមិនគួរមានឈ្មោះថាកូនអកតញ្ញូឡើយនៅក្នុងឆាកជីវិតរបស់យើងម្នាក់ដែលចាត់ទុកថាជាមនុស្សគឺត្រង់ដែលមានចិត្តខ្ពស់ជាងសត្វដេរិឆានគឺគិតឃើញថាអ្វីជាគុណពិតអ្វីជាទោសពិតប្រសិនបើការកើតឡើងមកជាមនុស្សមិនបានបែងចែកអំពីរឿងនេះឲ្យបានច្បាស់លាស់វិស័យទេរិឆាននៅជាប់នៅជាមួយយើងញាតិញោមពុទ្ធបរិស័ទទាំងឡាយការដែលខ្ញុំប្រកករណាអាត្មាភាពនិយាយយ៉ាងនេះមិនបាននៃសេចក្តីថាខ្លួនឯងជាមនុស្សពិសេសយ៉ាងណាឡើយក៏ប៉ុន្តែក្រន់តែបានដឹងថាអ្វីដែលធ្លាប់បង្រៀនធ្លាប់និយាយធ្លាប់ប្រាប់អ្នកដទៃមិនមែនតែពាក្យសម្ដីឡើយគឺបានធ្វើពិតលទ្ធផលឃើញពិតដូច្នេះជាការបញ្ជាក់ថាធម៌របស់ព្រះសម្មាសម្ពុទ្ធគឺជាមាគ៌ាពិតជាផ្លូវពិតសម្រាប់មនុស្សគ្រប់គ្នាកតញ្ញុតាធัวគឺជាធัวនាំទៅរកសេចក្តីសុខសេចក្តីចម្រើនយ៉ាងពិតប្រាកដជាធัวដែលគេក៏បីពិសោធន៍បាននៅក្នុងជីវិតអ្វីអ្វីដែលទទួលបានមកដល់សពថ្ងៃគឺព្រោះតែភាពកតញ្ញុនេះឯងភាពកតញ្ញុធ្វើឲ្យយើងមានសេចក្តីប្រឹងប្រែងភាពកតញ្ញុធ្វើឲ្យយើងចេះប្រយ័ត្នប្រយែងក្នុងជីវិតភាពកតញ្ញុធ្វើឲ្យយើងមានសេចក្តីមិនប្រមាទភាពកតញ្ញូធ្វើឲ្យយើងបានដើរតាមផ្លូវនៃសប្បុរសទាំងឡាយភាពកតញ្ញូធ្វើឲ្យយើងក្លាយជាមនុស្សចេះដឹងភាពកតញ្ញូធ្វើឲ្យយើងចេះគោរពនៅរបស់ដែលគួរគោរពភាពកតញ្ញូឈ្មោះថាបានដើរតាមផ្លូវនៃសប្បុរសទាំងឡាយភាពកតញ្ញូបានឈ្មោះថាជាសប្បុរសដោយពិតប្រាកដ ពាក្យសប្បុរសមិនមែនសំខាន់នៅលើឈ្មោះឡើយគឺសំខាន់នៅលើទង្វើខ្ញុំកណ្ដាអាត្មាភាពក្រំតែឆ្លៀតឱកាសបញ្ចូលតែប្រប៉ុណ្ណេះហើយតទៅទៀតនឹងសម្ដែងឆ្លើយបញ្ហារបស់ញាតិញោមពុទ្ធបរិស័ទជាបន្តទៅទៀតញោមដដែលនឹងការពិសាបដាមុនគាត់សួរថាបាបបុណ្យអ្វីដែលមានធ្វើឲ្យសត្វនឹងមានកើតជាព្រាយបិសាចខ្មោចរកទឹកខ្មោចបំពេកូនអីជាដើមនឹងបកស្រាយរួមគ្នាជាមួយនឹងសំណួររបស់ញោមបាសិកាម្នាក់ទៀតដែលគាត់សួរថា
ទោសៈនាំសត្វទៅនរកលោភៈនាំសត្វទៅប្រេតមោហៈនាំសត្វទៅដេរិឆានចំពោះអសុរកាយដែលតែងតែលងមនុស្សធ្វើឲ្យគេឈឺតើកើតព្រោះអ្វីអមានពីរចំណែកខ្ញុំមានទាំងផ្នែកពួកកុសលវិបាកនិងផ្នែកអកុសលវិបាកពួកទុគតិអហេតុកៈឬក៏សុគតិអហេតុកៈឬក៏សុគតិសហេតុកៈហ្នឹងក៏សឹងមានមានប្រវត្តិរឿងរ៉ាវច្រើនរឿងសត្វដែលធ្វើឲ្យគេខ្លាចហ្នឹងវាមិនមែនតែពួកអតិសមានកាយទេសំបីមនុស្សយើងហ្នឹងគេហៅមនុស្សខ្មោចគេហៅមនុស្សប្រែតគេហៅមនុស្សនរកគេហៅមនុស្សដេរិឆានអញ្ចឹងដែរណាសំបីតែពួកទេវតាណាពួករុក្ខទេវតាពួកអីហ្នឹងកើតដោយសារបុណ្យទេក៏ប៉ុន្តែជួនកាលវង្វេងអញ្ចឹងទៅក៏អាចទៅធ្វើតាំងខ្លួនជាអ្នកពូកែអីចឹងដែរដូចពួកអ្នកតាពួកអីនោះនឹងប៉ុន្តែយើងគេឲ្យឈ្មោះទៅដូចព្រាយបាទបលាំងដូចជាកតោងខៀវឬក៏ស្អីស្អីប៉ុន្តែវានៅតែក្នុងពួករុក្ខទេវតាអរក្ខទេវតាឬក៏ពួកអសុរកាយនឹងឯងសុរកាយនឹងឯងហើយពួកអសលហ្នឹងវាមានចែកជាផ្នែកមាននិរិយអសលមានបេតអសលមានទេវអសលអញ្ចឹងទៅពួកបេតអសលពួកប្រែតដូចគេហៅអាគ្រក់អីហ្នឹងអាហ្នឹងពួកប្រែតហ្នឹងគាត់ថាវាបាបស្ដើងមកវាអាចនិមិត្តខ្លួនអាចអីបានចូលក្នុងពពួកយៈប៉ុន្តែកើតពីព្រោះតែអកុសលវិបាកដដែលហ្នឹងប៉ុន្តែអកុសលវិបាកហ្នឹងវាស្រាលនឹងផ្នែករឿងសត្វអាក្រក់ហើយបបាក់ទៀតពួកទេវតាពួកអីហ្នឹងធ្វើអ្នកតាធ្វើអីធ្វើព្រេកតោងខៀវអីហ្នឹងពួកការពួកអរខៈទេវតាពួកទេវតារសាខ្លងទ្វាវត្តអីចឹងឬក៏អាចពួកប្រែតហ្នឹងមានតែពីរហ្នឹងឯងបើមិនពួកទេវៈគឺពួកប្រែតហ្នឹងឯងប៉ុន្តែកើតជាទេវតាហើយមិនចាំបាច់នៅដើរកាច់គេអីចឹងថារឿងដែលចេះគិតអាក្រក់ណាញាតិញោមគឺវាលែងតែពួកព្រំទេត្រឹមទេវតា6ជាន់ចុះក្រោមគឺចេះធ្វើអាក្រក់ទាំងអស់យើងមើលមានទេវតាទី6ជាន់ទី6មានសម្បត្តិច្រើនណាស់មុំនិមិត្តធ្វើសំលេងធ្វើសត្រាវុធធ្វើមុខកំមីមកំមៀមមើលតយៈចឹងឯងមកបំលាចព្រះអង្គបំលាចព្រះអង្គកំឡាព្រះអង្គចឹងទៅមានរឿងដូចជាទេវតាជារុក្ខទេវតានៅនឹងដើមឈើវិខ30អង្គលោកទៅធ្វើសមណធម៌ហ្នឹងដើម្បីដេញលោកចេញពីកន្លែងហ្នឹងក៏និមិត្តធ្វើជាខ្មោចព្រាយបិសាចឹងទៅហើយយើងគេថាខ្មោចលងទៅធ្វើខ្មោចលៀនដាតធ្វើបើកភ្នែកកលួងកលួងធ្វើសំលេងញាវញាវអីចឹងទៅប៉ិនសិទ្ធិពួករុក្ខទេវតាពួកអីអីហ្នឹងទៅកើតព្រោះតបុណ្យដែរហ្នឹងប៉ិនតែវាវាក្អេងក្អាងអញ្ចឹងទៅណាដូចតែមនុស្សអញ្ចឹងកើតមកជាមនុស្សតាមពិតកើតមកទៅជាមនុស្សដើម្បីអីដើម្បីមនុស្សគឺអត់មានដើម្បីអីដើម្បីធ្វើល្អឲ្យសមទៅនឹងមនុស្សហ្នឹងណាប៉ុន្តែវាមានរស់នៅដើម្បីមនុស្សអីមនុស្សយើងនឹងរស់នៅនឹងបៀតបៀនគេសម្លាប់គេឆក់ប្លន់ទ្រព្យសម្បត្តិគេប្រព្រឹត្តអាក្រក់សពគ្រប់ល្មិលគុណអីចឹងទៅបានមនុស្សនឹងបានឈ្មោះច្រើនណាមនុស្សប្រែតមនុស្សនរកមនុស្សប្រែតមនុស្សដេរិឆានអញ្ចឹងដែរពួកអតិសមានកាយដូចគ្នាអញ្ចឹង
ដលងគេញឹកគេហៅខ្មោចទៅធ្វើគេទៅគេហៅព្រាយកតោងខៀវបកែកាច់ទៅអាហ្នឹងគេហៅកតោងខៀវទៅប៉ិនតពួកហ្នឹងឯងវាគ្មានអីទេបើមិនប្រែតទេវតាហ្នឹងឯងពីមុខនោះប៉ិនណាចំណាំមើលទៅខ្មោចអ្នកតាខ្មោចព្រាយបាទបលាំងកតោងខៀវហ្នឹងច្រើនតែអ្នកដែលកំណាញ់ហួងហែងទៅកើតអញ្ចឹងអញ្ចឹងណាទៅកើតអញ្ចឹងអញ្ចឹងហើយគំរុំគុំគួនច្រើនប៉ុន្តែមិនមែនភ្លាមទៅកើតអញ្ចឹងទេវាសេះសល់ផលកម្មពីនរកមកពួកហ្នឹងហ្នឹងកលែងកម្មស្រាលហើយមិនមែនកម្មធ្ងន់ទេសល់ពីនរកមកវិញណាឡើងពីប្រែតពីនរកមកវិញមកកើតអញ្ចឹងអញ្ចឹងពួកអតិសមានកាយនោះនឹងឲ្យកើតជាអ្នកតាឬក៏ព្រៃកតោងខៀវហ្នឹងច្រើនទៅសក្កិយវត្តអាចារ្យវត្តហើយដូនជីវត្តហ្នឹងអីណាដែលមិនដូនជីសក្កិយអីល្អល្អច្រើនណាសក្កិយណាហួងហែងខ្លាំងជាប់ជាពាក់ខ្លាំងអញ្ចឹងហ្នឹងកើតអ្នកតាហ្នឹងហើយជាប់ជាពាក់វិធ័យចិត្តហ្នឹងវាជាប់ហើយយាយណាហួងហែងវត្តខ្លាំងជេរគេជេរឯងហ្នឹងច្រើនកាត់ព្រៃកតោងខៀវក្នុងវត្តហ្នឹងឯងប៉ិនភិកច្រើនវាមិនមែនទៅនឹងភ្លាមទេទៅនរកសិនសល់ផលកម្មមកគេចាត់ចែងអស់បកែហួងហែងវត្តទៅធ្វើព្រៃកតោងខៀវទៅទៅកាច់គេហើយធ្លាក់នរកទៀតមិនកាច់ហើយលែងធ្លាក់នរកទេណាអញ្ចឹងបានថារឿងកាច់ហ្នឹងមិនល្អទេគេឲ្យទៅវត្តហ្នឹងគេឲ្យទៅបម្រើលោកទេមិនណាឲ្យទៅកាច់ប៉ិននិយាយយាយតាតាជាជ្រុលខ្លួនទៅកាច់យូរយូរទៅសំបីទៅលោកព្រោះលោកថ្វាយអង្គមលែងបានអាហ្នឹងសិតតារឿងទៅមកពុនមកវិញរែកទាំងអស់ហ្នឹងសក្កិយក៏ដោះលោកក៏ដោះយាជីក៏ដោះតាជីក៏ដោះមិនមែនថានៅវត្តហ្នឹងសិតតាល្អទេនៅយូរយូរទៅដឹងទោសកំហុសលោកទៅយូរយូរទៅប្រជេរប្រមាថលោកទៅយូរយូរទៅក្អេងក្អាងទៅអាណាចូលវត្តម្បានអញ្ចឹងទៅយូរយូរទៅកិលេសឡើងដូចព្រាយមិនតាន់ងាប់មើលយាយយាយខ្លះនៅវត្តដូចព្រាយអាណាប៉ះម្បានអញលោកអញឯងញ៉ៃញ៉ៃជួបលោកប៉ះអញសិនជួបអញសិនតាមខ្សែរយៈអញសិនមើលមកខុសពីព្រាយឯងដូចព្រាយកាច់គេកាច់ឯងមើលមុខគាត់មកពេលហ្នឹងដូចព្រាយប៉ុន្តែនិយាយនេះចំពោះតែយាយតាខូចទេសក្កិខូចទេប៉ុន្តែសក្កិល្អល្អមកក៏ភ្លុះហ្នឹងល្អមិនបាច់សរសើរទេបើនិយាយរឿងអាក្រក់ទៅសួររឿងព្រាយបិសាចនឹងហើយបើខ្លាចខ្លាយជាព្រៃបិសាចទាំងរស់ទៅលកំធ្វើមុខយៈណាធ្វើមុខស្លូតស្លូតធ្វើមុខល្អល្អញឹមញឹមគេថាញឹមរស់ស៊ី2ធ្វើមុខជូររស់ស៊ីតឹងទៅធ្វើមុខខឹងរស់ស៊ីខាតធ្វើមកធ្វើមុខស្អាតរស់ស៊ីចំណេញបាទអឺហើយមាននាងកញ្ញាម្នាក់នោះសួរកាលពីសប្តាហ៍មុនដែរថាទៅរៀនអង់គ្លេសហើយមានប្រសងរៀនច្រើនអញ្ចឹងទៅលោកដើរមកប៉ះលោកដាច់អាបត្តិឬបើប៉ះដោយអចេតនាមិនអីទេណានាងនាងក្រមុំតែបើលោកដើរចង់ឲ្យប៉ះអានឹងទៅមានបញ្ហាហ្នឹងអញ្ចឹងរឿងប៉ះដោយអចេតនាអត់អីទេរឿងប៉ះហ្នឹងនោះយើងប៉ះលោកក៏ដោយលោកប៉ះយើងក៏ដោយបើមិនមានចេតនាគឺដោយការចៃដន្យមិនជាបញ្ហាឡើយហ្នឹងអញ្ចឹងហើយម្បាញ់មិញនេះមានសំណួរ2ប្រពកទី2មុនមានអ្នកសួរថាតើសាមណេរអាចសឹងលើពូកបានដែរឬទេគិតតាមវិន័យពូកដែលហាមគឺពូកគោពូកសំឡីនឹងឃើញហាមណាប៉ុន្តែកាលនោះអ
អនុញ្ញាតដូចជាពូកសបកឈើពូកស្លឹកឈើកណាត់អីហ្នឹងមិនអីទេណាមិនជាតោះខុសអីទេហើយចុះឥឡូវយើងមានពូកអេប៉ុងទៅទៀតវារ៉ាមិចដែរតែអេប៉ុងក៏មិនអីព្រោះព្រះអង្គអត់ហាមផងរឿងវិន័យហ្នឹងគឺថារឿងដែលអត់ហាមវាអត់អីនឹងនិយាយវិន័យប៉ុន្តែបើយើងចង់លះបង់យើងមិនចង់ស្រួលពេកចង់លះអាការសុខការស្រួលហ្នឹងដេកក្រេធម្មតាដើម្បីលះកិលេសជាប់ជំពាក់នឹងពូកអឺអាហ្នឹងល្អតើប៉ុន្តែបើយើងយល់ថាដេកពូកអេប៉ុងហ្នឹងវាខុសវិន័យអាហ្នឹងនឹងមិនត្រូវទេមិនត្រូវទេប្រកាន់អញ្ចឹងហួសពេកណាហួសពេកហើយហើយយើងទៅប្រកាន់លោកក៏ហួសដែរមិនតែសាមណេរទេញាតិញោមមកប៉ោសុទ្ធសិលហ្នឹងក៏អាចបានដែរលើសាឡុងលើពូកអេប៉ុងហ្នឹងបានដូចគ្នាតាមវិន័យក៏ប៉ុន្តែយើងថាទេគិតថាមិនចង់សុខមិនចង់ស្រួលអីពេកព្រោះតែបម្រើការស្រួលហ្នឹងបើខ្ញុំខំរលុយលះហេមលហាមទម្រាំតែបានពូកហ្នឹងគឺទោសអញ្ចឹងខានមួយថ្ងៃតោះអាហ្នឹងជាការលះបង់ទេមិនមែនគោរពតាមវិន័យទេហ្នឹងអញ្ចឹងអីទៅណាសឹងពូកជួពូកពូកប៉ុងពូកអីហ្នឹងបានវាលេងតែពូកធ្វើពីគោហើយនឹងសំឡីនឹងដែលត្រង់ហាមនឹងខ្ញុំកណ្ដាអាត្មភាពគិតថាប៉ុណ្្នឹងចុះអរគុណចំពោះព្រះអង្គការីកម្មវិធីថាឲ្យដល់ទៅម៉ោង 9:15 ប៉ុន្តែខ្ញុំកណ្ដាដូចជាទៅលេងរួចអីដែរណាកហ្នឹងក៏ដូចជានិយាយលេងចង់លើសូមប្រគេនបុណ្យជូនបុណ្យទេរានុទេរៈគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទហើយនឹងសូមអត់ទោសផងចំពោះរាល់ពាក្យសម្ដីដែលមិនសមរម្យលើសលួសខ្វះខាតយ៉ាងណាប៉ុន្តែនេះក្នុងន័យស្ថាបនាផ្ដាល់ជាមេកំណត់គិតតែប៉ុណ្ណោះហើយបុណ្យដែលខ្ញុំកណាធម៌ភាពចង់ប្រគេននឹងចែកជូនពុទ្ធបរិស័ទគឺភាពកតញ្ញូរបស់ខ្ញុំកណាធម៌ភាពចំពោះញោមប្រុសស្រីមួយជីវិតនេះសូមអនុមោទនាសូមចម្រើនពរលាកណាសាទុកសាទុកខ្ញុំសូមអរគុណណាស់ពលលោកចក្រុដែលបានបទានធម្មវិស័យទេសនាក្នុងរាត្រីថ្ងៃសុក្រនៅក្នុងលីអកាពេលនេះខ្ញុំសូមអនុមោទនារីករាយច្រើនត្រារាល់មកកសាងដែលលោកចាបានបំពេញលោកចក្រុបានបំពេញជាមួយនឹងញោមប្រុសស្រីក៏ដូចជាបានប្រទាននៅពធទេសនាតាមកម្មវិធីបុណ្យនានាពីកម្មវិធីដែលរៀបចំឡើងដោយលោកចក្រុវជិរៈបញ្ញោសានសជាក្នុងឱកាសនេះក៏មកដល់ទីបញ្ចប់ហើយចង់ពីកម្មវិធីសូមធ្វើបាត់មកស្ការក្រាបថ្វាយបង្គំលានិងចម្រើន